រៀបសួរពុកម៉ែបងអូនបាត់មុខពួកខ្ញុំយូរហើយនេះមាននឹកពួកខ្ញុំអត់ឥឡូវមកវិញហើយថ្ងៃនេះយើងមានបុកល្ហុងជាមួយនំចោនំបចោអើបងប្អូនមើលតំណងឆ្ងាញ់អត់បងប្អូនមើលក៏នឹងទៅស្រក់ទឹកមាត់ដែរបងប្អូនដោយសារអ្នកថតនឹងឈឺកាមេរ៉ាមែនឈឺទៅខាងថតបងប្អូនតោះឥឡូវយើងចាប់ដើមហូបហ่ะចាប់ដើមចាប់ដើមចុយស្មាត់ដូចបងអើយតំណងអានេះក្តាមស្រែរបស់យើងតំណងអត់ស្អស់ហ្មងស្អស់ហ្មងបងប្អូនឆ្ងាញ់យ៉ាតូមកគុនមកគុនក្នុងកាមេរ៉ាហ្នឹងបានបងសួស្តីបងម៉ែបងអូនមានដឹកអូនអត់វ៉ាវវ៉ាវញ៉ាំនេះចកញ៉ាំឆ្ងាញ់ទេបងប្អូនអើយបានតដៃបានឆ្ងាញ់ជើងមានជាតិឲ្យលោកអើយលោកជាតិកំរាមមែនជាតិព្រៀមទៅគប់ទៅឲ្យបងប្អូនខោតង្គប់រហូតព្រៀមទេបងប្អូនញ៉ាំយូរឆ្ងាញ់ដល់កតំណងញ៉ាំបងប្អូនណាអីកោទៀតកោយ៉ាប៉ៃ
Ê, mưa nọc, mưa nọc, mưa. Hello. Hello mất. Hello. Một bộ đêm này. Một hôm dương đã mọc em. Thiệt. Hàm liệp từng mượt á. Ăn mong kia ăn liệp mượt rồi. Bông phôn, bà xanh chị bông phôn cho chất và lộ phụ này khiếm xong chùi chạy like, subscribe, rụt quần đằng ấy phụ này khiếm mùi không nha bông phôn. Chị việc liệt bông phôn, bye bye.